សិស្សសាលាបេតធី820នាក់ទទួលនៅវិញ្ញាបនបត្រភាសាអង់គ្លេស level 6ព្រឹកថ្ងៃទី31ខែមីនាឆ្នាំ2018សាលាបេតធីអន្តរជាតិបានប្រារព្ធពិធីប្រគល់វិញ្ញាបនបត្រជូនទៅដល់សិស្សភាសាអង់គ្លេស level 6ចាចំនួនទី43 44និងចំនួន820នាក់នៅឯសាកលវិទ្យាល័យបេតធីអន្តរជាតិទី1សាខាទួលស្លែងក្រុមអធិបតីភាពដល់គុំគួរបស់ឯកឧត្តមឌីឆេងអគ្គនាយកបេតធីក្រុមនឹងជាសកលវិទ្យាធិការសកលវិទ្យាល័យបេតធីអន្តរជាតិនិងលោកជំទាវលោកច័ន្ទទីតាប្រធានការនាយឡ័យភាសាអង់គ្លេស ESL Manager បានអដឹងថាបច្ចុប្បន្ននេះសាលាបេតធីអន្តរជាតិមាន21សាខាក្នុងនោះ18សាខាកំពុងតែដំណើរការនិង3សាខាកំពុងសាងសង់ដែលមានសិស្សចំនួន36,608 អ្នកកំពុងសិក្សាដែលសិស្សភាសាអង់គ្លេស level 6ដែលបានប្រឡងបញ្ចប់ទាំង44ចំនួនមានចំនួន11,152អ្នកកម្មវិធីសិក្សាផ្នែកភាសាអង់គ្លេសទូទៅត្រូវបានរៀបចំសម្រិតសម្រាំងតាមស្តង់ដារអន្តរជាតិហើយសិស្សភាសាសិក្សាត្រូវបានដាក់ការគ្រប់គ្រងដោយក្រុមហ៊ុន McGraw Hill Education នៅឯសហរដ្ឋអាមេរិកនៅនោះដែរសាលាក៏បានបន្ថែមនៅកម្មវិធីសិក្សាដូចជាចម្រៀងរឿងនិទាននិងទស្សនវិក្កមល្បីៗដល់សិស្សគ្រប់កម្រិតចាប់ពី Preschool 1ដល់ Level 12នៅពេលបញ្ចប់ Level 12សិស្សមានសមត្ថភាពគ្រប់គ្រាន់ទាំងការនិយាយការស្ដាប់ការអាននិងការសរសេរជាពិសេសទទួលបានពិន្ទុ TOEFL ឬក៏ IELTS យ៉ាងតិច 6.5 ឡើងដែលអាចដាក់ពាក្យសុំអាហារូបករណ៍ទៅសិក្សានៅក្រៅប្រទេសក្នុងឱកាសនោះផងដែរឯកឧត្តមលីឆេងក៏បានថ្លែងនឹងការកោតសរសើរចំពោះក្មួយមួយដែលបានខិតខំយកចិត្តទុកដាក់សិក្សារៀនសូត្រគ្រប់បទបញ្ជាផ្ទៃក្នុងសាលាបានល្អមានវិន័យនិងសីលធម៌ល្អមិនបង្កនូវផលលំបាកដល់គ្រួសារនិងសង្គមរហូតទទួលបាននូវវិញ្ញាបនបត្រនាពេលនេះឯកឧត្តមក៏បានបន្ថែមទៀតថាដោយមានការចូលរួមសំណូមពរពីមេដាបេដាអាណាព្យាបាលនិងសិស្សនិស្សិតក្នុងឆ្នាំសិក្សា 2017-2018 នេះសាកលវិទ្យាល័យបេតធីអន្តរជាតិបានបើកកម្មវិធីសិក្សាជាភាសាជាតិបន្ថែមលើកម្មវិធីសិក្សាអន្តរជាតិដែលមានស្រាប់ដោយបង្រៀនជាពីរភាសាគឺភាសាខ្មែររួមជាមួយនឹងភាសាអង់គ្លេសនិងផ្តល់ជូនថ្នាក់បំពេញភាសាអង់គ្លេសនិងកុំព្យូទ័រមួយឆ្នាំដែលគិតថ្លៃដើម្បីបំពេញសិក្ដីត្រូវការនិងផ្ដល់ភាពងាយស្រួលជូនទៅដល់និស្សិតក្នុងការសិក្សានិងទទួលបាននូវគុណភាពអប់រំខ្ពស់ក្នុងកម្រិតថ្នាក់ឧត្តមសិក្សាសាកលវិទ្យាល័យមានកម្មវិធីសិក្សាធំចំនួន5ដូចជាថ្នាក់បំពេញភាសាអង់គ្លេសថ្នាក់ឆ្នាំសិក្សាមូលដ្ឋានថ្នាក់បរិញ្ញាបត្រថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់និងថ្នាក់បណ្ឌិតចូលរៀនមួយឆ្នាំគឺ2ដងគឺនៅខែតុលានិងខែមីនាដែលសិក្សាលើមុខជំនាញសំខាន់ដែលស្របទៅនឹងតម្រូវការទីផ្សារការងារបច្ចុប្បន្ននិងទៅអនាគតបន្ទាប់មកឯកឧត្តមប្រធានគណៈអធិបតីក៏បានចូលរួមអបអរសាទរនិងប្រកាសវិញ្ញាបនបត្រដល់សិស្សជ័យលាភីទាំង820នាក់នេះពេលនេះផងដែរចា៎យើងឃើញថាសាលាបេតធីមានការទទួលស្គាល់ទាំងក្រសួងអប់រំនិងធម្មវិសំណាក់អាណាព្យាបាលសិស្សនិស្សិតក្រសួងអប់រំក៏ទទួលស្គាល់ទៅលើគុណភាពអប់រំរបស់សាលាបេតីរួមជាមួយនឹងបណ្ដាប្រទេសជាច្រើនជាង10ប្រទេសផងដែរនៅលើពិភពលោកដែលបានទទួលស្គាល់ពីគុណភាពរបស់សាលាបេតីនេះចា៎ហើយក៏បានចុះ MOU ជាមួយគ្នាផងដែរបេតីសម្បូរទៅដោយសិស្សពូកែខ្លាំងបាទហើយនិយាយចំទៅគាត់បានលោកដល់ប្រឡងទៅអន្តរជាតិនឹងទទួលបានអាហារូបករណ៍ពីលោកអេរ៉ាមុកញ៉ាអ៊ីឆេងលីឆេងតាមទីផងចាចាហើយជាបតានស្ថានភាពជាក់ស្ដែងកន្លងមកតាមដឹងចូល80លាក់ជាចាចាបានទទួលអាហារូបករណ៍ពីបេតធីបាទ